ស្ត្រីពីរនាក់គឺឈ្មោះសុនរឹមអាយុ 65ឆ្នាំមានជំងឺមហារីកសុដន់និងឈ្មោះជាឈៀងអាយុ 61ឆ្នាំមានជំងឺទីទឹករស់នៅភូមិត្រុកគ្រោះសង្កាត់ចំរានផលក្រុងពោធិ៍សាត់ត្រូវបានលោកវ៉ាន់ហៀងនាយកប្រតិបត្តិតំណាងឯកឧត្តមជាតិប្រធានគណៈកម្មាធិការសាខាកិច្ចការក្រហមកម្ពុជាខេត្តពោធិ៍សាត់ដោយមានការចូលរួមពីមន្ត្រីសាលាក្រុងចៅសង្កាត់ជោគអំណាចមនុស្សធម៌ជូត លោកវ៉ាន់ហៀងនាយកប្រតិបត្តិសាខាកិច្ចការក្រហមកម្ពុជាខេត្តដែលបានដឹកនាំមន្ត្រីក្រមការងារបានថ្លែងថាក្រោយពីទទួលបានព័ត៌មានពីអនុសាខាកិច្ចការក្រហមកម្ពុជាក្រុងពោធិ៍សាត់នោះឯកឧត្តមជីវតាប្រធានគណៈកម្មាធិការនិងលោកជំទាវលឿងហៃជីវតាអនុប្រធានកិត្តិយសបានចាត់ឲ្យមន្ត្រីប្រតិបត្តិកិច្ចការក្រហមកម្ពុជាសាខាខេត្តពោធិ៍សាត់នាំយកអំណោយមិត្តធម៌មកប្រគល់ជូនស្ត្រីមានជំងឺប្រចាំកាយទាំងពីរនាក់ដល់ទីកន្លែងរ
យកមកជាបាជំងឺនេះជាសះស្បើយឡើងវិញដើម្បីមានឱកាសជំលុបក្នុងការគ្រប់គ្រងកូនចៅបន្តទៅទៀតចំពោះអំណាចមនុស្សធម៌របស់កាកបាក្រហមកម្ពុជាខេត្តក៏ដោយអំណាចរបស់សប្បុរសជនមិនអាចទទួលទានបានយូរអង្វែងនោះទេគឺគ្រាន់តែដោះស្រាយជីវភាពបានមួយគ្រាព្រោះថានៅមានប្រជាពលរដ្ឋយើងជាច្រើនទៀតតែងតែជួបបញ្ហាហានិភ័យដូចជាអគ្គិភ័យរន្ទះភ្លៀងខ្យល់កន្ត្រាក់ត្រូវតែដោះស្រាយនិងឆ្លើយតបឲ្យបានទាន់ពេលវេលាដោយមិនប្រកាន់អំពីនានាការអ្វីឡើយតាមរយៈនេះដែរលោកសូមឲ្យប្រជាពលរដ្ឋបង្កាន់ការប្រុងប្រយ័ត្នខ្ពស់អំពីបញ្ហាគ្រោះធម្មជាតិករណីគ្រោះថ្នាក់ចរាចរណ៍ជាកត្តាដែលនាំឲ្យបង្កវិនាសទ្រព្យសម្បត្តិផ្ទះសម្បែងនិងអាចឈានដល់ការបាត់បង់អាយុជីវិតមនុស្សសត្វហើយម្យ៉ាងទៀតសូមបន្តការខិតខំរកទទួលទានថែរក្សាសុខភាពឲ្យបានល្អប្រសើរដោយត្រូវបរិភោគពិសាទឹកឆ្អិនកេងក្នុងមុងជៀសវាងជំងឺផ្សេងៗលោកបានបញ្ជាក់ថានៅរាល់អំណោយដែលយកមកចែកជូននៅពេលនេះគឺបានមកពីការចូលរួមពីសំណាក់ថ្នាក់ដឹកនាំសប្បុរសជនក្រុមហ៊ុនមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធអាជីវករទាំងក្នុងនិងក្រៅខេត្តតែងតែចូលរួមគាំទ្រក្នុងការគៀងគររមូលនិធិជួយដល់សាខាកាកបាក់ក្រហមកម្ពុជាខេត្តពោធិ៍សាត់ជាប់ជានិច្ចទើបធ្វើឲ្យសាខាមានមូលនិធិសម្រាប់ជួយដល់ជនរងគ្រោះដល់គ្រោះមហន្តរាយគ្រប់ទីកន្លែង